ជម្រាបសួរប្រិយមិត្តអ្នកសិក្សាសុស្រៃកូនកូនសិក្សានិស្សិតទាំងអស់ជាទីនឹករលឹកចាអឺយើងបានមកជួបជុំគ្នាទៀតហើយណាតាមកិច្ចទទួលសាស្ត្រទៅតាមកិច្ចទទួលទូចាអ្នកគ្រូគឺជាតំលប់គឺអ្នកគ្រូតាំងព្រេះសង្ទេបង្ហាញឈ្មោះអ្នកគ្រូសិនអឺអ្នកគ្រូឈ្មោះថាអ្នកគ្រូកងសកុំមកពីវិទ្យាល័យបាក់តូផ្នែកអសរសាស្ត្រខ្មែរណាអសរសាស្ត្រខ្មែរដែលអ្នកគ្រូបង្រៀនគឺអស់រយៈពេលរៀងក្រាស់ក្រែលដែរហើយតាំងពីចាញ់ពីសកលវិទ្យាល័យមកហើយ នេះគឺជាការជប់ជុំគ្នាដែលយើងជប់ជុំគ្នាពីចងាយការរៀនសូត្រពីចងាយគណៈពេលដែលយើងមានបានជប់ជុំគ្នានេះគឺដោយសារតៃមានការសហការរវាងกระทรวงអរំយើងជាមួយក្រុមហ៊ុនទូរស័ព្ទចល័ត Smart ណាដើម្បីធ្វើការ Top Side នៅមេរៀនសម្រាប់កម្មវិធីសិក្សាឆ្នាំទី12ជាចំនួនដល់ប្រចាំមិត្តក៏ដូចជាកងកោសលសាសនៈដែលត្រូវការចង់ចេះចង់ដឹងលើផ្នែកអសរសាស្ត្រខ្មែរគណៈពេលដែលយើងបានសិក្សានៅទីនេះហើយ ពេលខ្លះកូនក៏អាចសិក្សាជាមួយលោកគ្រូអ្នកគ្រូឲ្យកូនយកតបបំពេញបន្ថែមការសិក្សាពីចម្ងាយទៅឲ្យកាន់តែគ្រប់គ្រាន់ធ្វើយ៉ាងណាឧបធិយ្យាយើងកាន់តែទទួលទូលាយឲ្យច្បាស់លាស់ឲ្យប្រកបឲ្យយើងអាចទទួលបាននៅជ័យជំនះសម្រាប់ពេលអនាគតទៀតជាពិសេសគឺការបំលងសញ្ញាបត្រចា៎ហើយនេះក៏មួយយ៉ាងហើយមួយយ៉ាងទៀតគឺដោយសារតែយើងចង់អភិវឌ្ឍនៅប្រព័ន្ធបច្ចេកវិទ្យារបស់យើងកូនណាពីព្រោះយើងមិនប្រកាសថាយើងនៅតែប៉ុណ្្នឹងទេបើគេដើរដល់ຫນ້າដល់ណីឲ្យយើងក៏ត្រូវដើរដោយគេអ៊ីចឹង មកសិនយើងចាំលូនចាំរត់នោះគឺចាំគេទៅហួស3 4 10ឆ្នាំហើយយើងទៅមិនចាប់ដៅគឺអត់កើតទេអញ្ចឹងយើងត្រូវធ្វើយ៉ាងណាឲ្យតន់បច្ច័យវិជានៃយុគសម័យថ្មីហើយការរៀនសូត្រពីចំណាយនេះក៏មិនប្រកបថាកូនអាចទទួលបានទាំងអស់ដែរក៏ប៉ុន្តែទោះបីថាមិនបានទាំងអស់ក៏ជាចំណាយសំខាន់មួយសម្រាប់កូនយើងសិក្សានៅក្នុងថ្នាក់រៀនយើងអាចបាត់ចន្លោះកន្លែងណាមួយកូនអាចមកបំពេញបន្ថែមនៅលើការសិក្សាពីប្រព័ន្ធពីចំណាយនេះចាស់អូខេតោះអញ្ចឹងខាងនេះគឺដើម្បីកុំឲ្យខកពេលលោកគ្រូចូលទៅ អើនៅក្នុងម៉ោងមុនយើងបានសិក្សាពីប្រធានប្រៀបធៀបក៏ប៉ុន្តែការសិក្សាពីប្រធានប្រៀបធៀបនេះគឺទំដល់គម្រោងប្រធាននេះມັນតាន់ចប់ទៀតចាត្រូវបានចម្រេចផ្ដើមបន្តិចណាកូនណាឥឡូវយើងចូលទៅដល់ការសិក្សាប្រធានបែបប្រៀបធៀបដល់ដែរតោះឥឡូវយើងមើលអ្វីដែលយើងបានសិក្សានៅក្នុងម៉ោងមុនបន្តិចណាមុនដែលយើងចូលទៅធ្វើការសិក្សាពីទម្រងប្រធានប្រៀបធៀបបតោយើងត្រូវដឹងថានៅក្នុងម៉ោងមុននេះយើងនិយាយពីអីណាអញ្ចឹងប្រធានបែបប្រៀបធៀបនឹងគឺយើងបានសិក្សាមួយម៉ោងរួចហើយម៉ោងមុននៅក្នុងคลิបវីដេអ ចឹងយើងសិក្សាពីប្រភេទៀបធៀបលក្ខណៈសង្ខបប្រភេទបែបៀបធៀបនេះគឺយើងបានសិក្សារួចហើយគំរងប្រភេទបែបៀបធៀបក៏ប៉ុន្តែយើងបានផ្ដាំហើយនឹងទូសេចក្តីបានបន្តិចទេកូនឥឡូវមុននឹងចូលទៅដល់អ្វីដែលយើងត្រូវសិក្សាបន្តក្នុងគំតម្រងប្រភេទបែបៀបធៀបនេះអ្នកគសូមរំលឹកតើលអ្វីដែលកូនបានរៀនហើយមកបន្តិចណាកូនណាបងចា៎ជាទំលាប់បើកាលណាមុននឹងចាប់ផ្ដើមរៀនថ្មីត្រូវតែរំលឹកអ្វីដែលរៀនចាស់បន្តិចព្រោះចាំដឹងថាតើកូនកូនឬក៏ប្រិយមិត្ត មានបានយកទឹកចិត្តទុកដាក់មើលបានឬទេមានបានយកចិត្តទុកដាក់ស្ដាប់បានឬទេមានបានយកចិត្តទុកដាក់ក្នុងការយកព្រឹទ្ធស្ដីទៅផ្សាយជាប់នឹងការអនុវត្តបានឬទេចា៎អញ្ចឹងគឺជាការរំលឹកឡើងវិញណាអញ្ចឹងមើលបន្តិចតាប្រធានតាំងសក្តីព្រាបធិបតម្រូវអ្នកតែងធ្វើដូចបដិប្រធានតាំងសក្តីប្រែបែបព្រាបធិបតម្រូវអ្នកតែងធ្វើបដិបានន័យថាតម្រូវឲ្យអ្នកតែងលើកយកអង្គទី2មកធ្វើការព្រាបធិបគ្នា មកធ្វើជាទំហេបនឹងគ្នារោគលក្ខណៈដូចលក្ខណៈឆ្លោះលក្ខណៈត្រួតលក្ខណៈខុសលក្ខណៈផបផែលលក្ខណៈស៊ីគ្រៀស្តៀងអីចឹងមកណាអញ្ចឹងគឺលើកយកអង្គពីរមកធ្វើជាអង្គទំទំហេបហើយវាអាចជាវត្ថុពីរវាអាចជាស្ក្រមភិយតួអង្គពីរវាអាចពីរសង្គមវយាកាសពីរវាអាចជាវត្ថុពីរវាអាចជាអវយពីរនិយាយទៅឲ្យទៅពីរហីវាមានលក្ខណៈដូចផងខុសផងឬក៏លក្ខណៈខុសគ្នាតែស្រុងតែម្ដងចាស់អូខេ តាមនៅក្នុងគ្លីបជាប់បញ្ញុលពាកបញ្ញុលនៃປະធានបាទเปรียบเทียบតម្រូវឲ្យធ្វើដូចម្ដេចគេសួរគ្លីបជាប់អស្ចារ្យគេសួរបញ្ញុលពីគេសួរបញ្ញុលនៃປະធានបាទเปรียบเทียบគេតម្រូវធ្វើដូចម្ដេចនៅក្នុងការប្រើគ្លីបជាប់ປະធានបាទเปรียบเทียบគេច្រើនភ្ជាប់ធ្វើម៉េចគុនមុននឹងធ្វើការเปรียบเทียบសเปรียบเทียบក្នុងលក្ខណៈដូចរលក្ខណៈខុសនៃសកម្មភាពទូអង្គ នៅក្នុងប្រធានបដអបបានលើកឡើងនេះត្រូវធ្វើអីចឹងមកអាហ្នឹងគេប្រើគ្រៀបភ្ជាប់អញ្ចឹងគាត់ណាឬក៏ចំលួយដល់ការព្រៀបធៀបអីចឹងមកហើយបញ្យោពាកគឺយើងបញ្យោពាកកន្លឹះពាកដែលក្តាប់ឲ្យក្រុមសារប្រធានពាកដែលវល់ជាមួយបញ្ហានៃកាបអបកស្រ ாய் ចំណុចឯបញ្យោនេះគឺលើកយកអានៃរបស់ពាកហ្នឹងមកបង្រួមសិកអីឡើងវិញឲ្យទៅជានៃរួមរបស់ប្រធានមួយហើយបានចូលទៅដល់អឺស ாரி គឺគឺយើងបានបីចំណុចឃ្លៀភ្ជាប់បញ្យោពាកបញ្យោនៃនៃព្រៀបធៀបគឺយើងសម្គាល់អញ្ចឹង ប្រធានបែបពធតណាគឺទីមួយគឺយើងលើកយកចំណុចតនេះទៅពីមននិរិយគឺដើម្បីឲ្យស្គាល់គំរងប្រធានបែបពធធិបគំរងប្រធានបែបពធធិបយើងស្គាល់ហើយយើងអាចសរសេរបានយើងអាចចាំស្ទាត់យើងមិនអាចធ្វើឲ្យចាប់ចង្កងប្រយងដែរយើងមិនអាចធ្វើឲ្យខ្វះចន្លោះដោយប្រការណាមួយទេចាអញ្ចឹងមួយទៀតគឺជាអនុវត្តលើប្រធានបែបពធធិបបានន័យថា បងយើងចេះទើសស្ដីយើងយកទៅផ្សព្វផ្សាយជន្តកានុវត្តហើយលទ្ធផលដែលយើងរំពឹងទុកពីការសិក្សាមេរៀននេះគឺកូនកូនគឺសញ្ញាបត្រព្រឹទ្ធមន្តិះសិក្សាយល់ដឹងកាន់តែច្បាស់ទៅលើគំរូប្រធានបែបព្រឹទ្ធភាពយើងដឹងច្បាស់ណាប្រធានបែបព្រឹទ្ធភាពជម្លៃហើយសោះអាចចេះប្រាប់បំណិនសម្បទារបស់គ្រូធំកាអនុវត្តលើប្រធានបែបព្រឹទ្ធភាពបានរីកថាគេປາປາភាពប៉ិនប្រសတ်របស់គេក្នុងកាអនុវត្តលើប្រធានបែបព្រឹទ្ធភាពបានចាអ្វីដែលនិកគ្រូចង់បានគឺនៅក្នុងការសិក្សាមេរៀននេះគឺចំណុច តោះລະគាត់ចូលទៅមេរៀនយើងបន្តមកគំរងប្រធានបែបប្រៀបធៀបតចប់ណាអញ្ចឹងនៅក្នុងនេះគឺយើងបានផ្នែកខាងដើមហើយឥឡូវយើងតចប់វិញតោះនៅក្នុងទូសក្តៃនៅក្នុងទូសក្តៃវាមានគលាភ្ជាប់ពយោពាកពយោណៃហើយយើងបានហើយអីបីនឹងគាត់ណាឥឡូវយើងចូលមកដល់ចំណុចនេះគឺបកស្រាយការណាននិយាយពីបកស្រាយប្រធានបត់មួយលក្ខណៈសម្គាល់នៃប្រធានប្រៀបធៀបគឺជាអ្នកតៃទាំងអស់ត្រូវតែធ្វើយ៉ាងម៉េច ចំណុចនេះអ្នកធ្វើតើចក្តីត្រូវប្រៀបធៀបទៅតាមចំណត់របស់ប្រធានប្រៀបធៀបទៅតាមចំណត់របស់ប្រធានឬបំនាំរបស់ប្រធានចង់បានដោយផ្ជាប់ទៅនឹងអំណាចអំណាងឬឧទាហរណ៍បញ្ជាក់ច្បាស់លាស់បានន័យថាបើប្រៀបធៀបអ្វីមួយជាតក្ខិកក៏ត្រូវតែច្បាស់លាស់ឧទាហរណ៍តែយើងប្រៀបធៀបទូអង្គ2ចុះលក្ខណៈដូចនឹងទូអង្គ2ត្រង់ចំណុចណាលក្ខណៈខុសនឹងទូអង្គ2ត្រង់ចំណុចណា ឥឡូវយើងលើកមកទូអောက်ដូចជាទូអង្គនាងមត្រីនឹងទូអង្គរស្មីដែរមកលក្ខណៈដូចត្រង់ណាលក្ខណៈខុសត្រង់ណាឧទាហរណ៍គឺណឧទាហរណ៍ទេអញ្ចឹងបារីថាវាមានភាពច្រាស់ឡាស់មួយច្បាស់លាស់មួយគណៈពិតតែយើងលើកយកចំណុចទី2មកធ្វើទិភាពគ្នាអញ្ចឹងនៅក្នុងបំណកសိုင်းគឺជាចំណុចដែលរោសាបជាងគេណាតែគូតែនិយាយថាម៉េចការបកសိုင်းវាស៊ីវត្ថុចានជាងគេហើយជាចំណុចដែលរោសាបជាងគេដោយសារតែវាទៀមទៀទៅអមមានសក្តិលំអិតទៀមទៀទៅមានអំណាចអំណាងច្រើន បានធ្វើឲ្យការតែសក្តិរបស់យើងកាន់តែណៃណងកាន់តែស៊ីសង្វាក់គ្នាកាន់តែប្រព្រឹត្តទៅបានរលូនទៅតាមក្បួនច្បាប់នៃការធ្វើតែសក្តិនេះតោះហើយមួយទៀតគឺនេះភ្ជាប់ទៅនឹងអํานาចអํานាញឬឧទាហរណ៍បញ្ជាក់ច្បាស់លាស់ដូច្នេះឥឡូវយើងមើលលក្ខណៈដូចអ្នកសរសេរត្រូវបង្ហាញលក្ខណៈដូចឬប្រហាក់ប្រហែលគ្នាឲ្យអស់គណិតដល់ដាក់ជារួមលើកលើឧទាហរណ៍មួយមកបញ្ជាក់ណែអូខេដូច្នេះបាយថានៅក្នុងលក្ខណៈដូចនៃប្រតិបត្តិដូច្នេះប្រតិបត្តិពីពីលក្ខណៈដូចលក្ខណៈខុសឬក៏លក្ខណៈសរៀងប៉ប្រៃតទៅទៀតមក អញ្ចឹងបើសិនបងនិយាយពីលក្ខណៈដូចគ្នាអ្នកសរសេរត្រូវរកតកល័យកោមកបញ្ជាក់ណាទៅលើអំណះអំណាងថាវាដូចគ្នាដូចគ្នាត្រង់ណាដូចត្រង់ចិត្តកម្ម្នត់ដែរដូចគ្នាត្រង់សេចក្តីតេនាដូចគ្នាត្រង់សកម្មភាពដែរដូចគ្នាទាំងស្ថានភាពដែរដូចគ្នាត្រង់ទីកន្លែងដែរឬក៏ដូចគ្នាត្រង់អ្វីមួយណាអញ្ចឹងគឺត្រូវតែបញ្ជាក់ដោយមានតកល័យកោច្បាស់លាស់សម្រាប់ការសរសេរនៅក្នុងប្រតិបត្តិមួយមួយហើយបន្ទាប់មកយើងរកលក្ខណៈដូចហើយយើងត្រូវធ្វើការសរុបលក្ខណៈដូចម្ដង នេះគឺចូលទៅលក្ខណៈសម្គាល់ដូចជាប្រធានបែបវិភាសាឲ្យកាលយ៉ាងចប់លក្ខណៈមួយគឺយើងស្របម្ដងប្រធានបែបវិភាសាចប់បន្ទិសสอบស្របម្ដងចប់បន្ទិបទុយស្របម្ដងទៀតណាក៏ប៉ុន្តែគេមានសញ្ញោគតែយើងអត់សញ្ញោគទេយើងមានសរុបរួមតាអញ្ចឹងខកគ្នាវិញតោះអញ្ចឹងសរុបឡើងលក្ខណៈដូចនេះយើងសរុបថ្មីជាសរុបឡើងវិញនៅចំណុចដូចគ្នាដែលបានបង្ហាញរួចហើយឧទាហរណ៍សរុបសក្តិមក ចំណុចខាងលើនេះជាលក្ខណៈដូចគ្នានៃនៃអីយ៉ាងមកចានៃសកម្មភាពតួអង្គនៃសកម្មភាពរឿងនៃដំណើររឿងនៃប្រព័ន្ធសង្គមយ៉ាងពិតប្រាកដអីយ៉ាងមកណាឬក៏មែនអីយ៉ាងទៅហើយបាទកូនចូលទៅដល់លក្ខណៈមួយទៀតគឺលក្ខណៈខុសកណ្ណានេះពីលក្ខណៈខុសគ្នាអញ្ចឹងបានន័យថាគឺជាការនិយាយដោយលើកយកផលអំណាចអំណាងដើម្បីឲ្យឃើញពីលក្ខណៈខុសគ្នាមិនដូចគ្នា ມັນສະດຽງຄືມັນຊ្រោះຄືໂດຍເລີກຍົກຈໍານົດម្ដងមួយម្ដងមួយຫມອງນິໄយປෝລຄືແຈ້ປະໂມວຝုံးปัญหาຊິລັກສະນະມັນໂດຍຄືນີ້ຫມອກບັນຈົល់ອ້ອມສັກໄດວ່າຊັ້ນຊິປະທານແບບពិພາກສາវិញວ່າໄດ້ថាយើងបដិសេធຕន្នការលើកឡើងໃນປະທានបົດឲ្យກໍປະຕານີ້ອត់ទេວ່າຊັ້ນនិយាយយើងលើកຍົກໂຕអង្គពីរຫມອງນິໄយលក្ខណៈໂດດຈឹងរកលក្ខណៈໂດດឲ្យអស់ហើយបើយើងរកលក្ខណៈខុសខុសគ្នាໄດ້ឲ្យអីសក្តិភាពអី ទងពើអីឬក៏ច្រកលក្ខណៈអីអញ្ចឹងខកគ្នាគឺយើងរកឲ្យអស់មកហើយរកឲ្យហើយទើបយើងបានបញ្ជាក់តិល័យក៏របស់យើងច្បាស់លាស់ផងអស់មកថាយើងថាខកគ្នាពីសកម្មភាពអឺខកគ្នាពីចិត្តកំណត់អញ្ចឹងវាខកពីចិត្តកំណត់យ៉ាងម៉េចតួអង្គនេះយ៉ាងម៉េចតួអង្គនេះយ៉ាងម៉េចខកដល់ណាណាឬក៏ខកគ្នាក្នុងការបញ្ចប់រឿងរឿងនេះបញ្ចប់ដល់យ៉ាងម៉េចឧទាហរណ៍ថារឿងបែបព្រឹមនិយមនិងពតនិយមចោះខកគ្នាដល់ណាការបញ្ចប់រឿងព្រឹមនិយមបញ្ចប់ឡើងដោយអឺឲ្យសភវិកល្អឈ្នះលើសភវិកអ រឿងពុទ្ធនិយមបញ្ចប់ដោយមានការសੌជាតិដោយមានការចាត់ចិត្តកំណត់ជាថ្មីឬក៏ទូអង្គអាយចប់ជុំពងតកោលអីចឹងទៅអានេះគឺជាលក្ខណៈខុសហើយកូនណាអូខេតោះឧទាហរណ៍ឧទាហរណ៍សកម្មភាពទូអង្គសកម្មភាពឬក៏ទូអង្គកទាំងគណិតសំខាន់នៅឧទាហរណ៍ឲ្យពិស្ដាបានន័យថានៅក្នុងការលើកឧទាហរណ៍នេះទូអង្គមួយណាកទូអង្គនឹងត្រូវមានសកម្មភាព ទាំងឧទាហរណ៍ឲ្យពឹស្តារតួអង្ខតកម្មភាពតួអង្ខទាំងគណិតសំខាន់និងឧទាហរណ៍ឲ្យពឹស្តារពូស្អាយ៉ាងម៉េចបាទនេះគេយកមកបង្រៀនសិក្ដីឲ្យតលីដើម្បីបញ្ជាក់ពីលក្ខណៈខុសគ្នារួចហើយបានយើងធ្វើការសរុបរួមទៅលើលក្ខណៈខុសគ្នានេះដោយយើងអាចដាក់ឧទាហរណ៍អ៊ីចឹងសរុបសិក្ដីមកចំណុចខាងលើនេះជាលក្ខណៈខុសគ្នានៃឧទាហរណ៍អញ្ចឹងណាហើយ លក្ខសរុបលក្ខណៈខុសគ្នាមាននេះថ្មីតើគឺជាការសរុបឡើងវិញនៅចំណុចខុសគ្នាដែលបានបង្ហាញរួចមកហើយអញ្ចឹងបើស្អីយើងលើកយកចំណុចខុសគ្នាមកបង្ហាញយើងសរុបយើងបង្រួម select ឯម៉េចមកដែលលោកគ្រូតែនិយាយថាយើងធ្វើកំណុំកំហាប់ធ្វើយ៉ាងម៉េចឲ្យវានៅ elike តខ្លឹមហើយវាក ඩා បជំវិញការបកស្រាយរបស់យើងទៀតហើយអញ្ចឹងដូចឧទាហរណ៍លោកគ្រូឲ្យអញ្ចឹងសរុប select ឯមកចំណុចខាងលើនេះមានលក្ខណៈខុសគ្នាត្រង់យ៉ាងបិទប្រកបអីអញ្ចឹងមកចាស់អូខេហើយបានយើងចូលទៅដល់សរុបរួមមួយ សរុបលក្ខណៈដូចមួយសរុបលក្ខណៈខមួយសរុបរួមមួយទៀតសរុបរួមនេះអ្ហ្មាញ់អាសរុបលក្ខណៈដូចលក្ខណៈខអាចបានបន្ទុកអីកូនណាតែសរុបរួមនេះក៏បានបន្ទុកដែរនេះអញ្ចឹងជាសរុបសង្លងវិញនៅលក្ខណៈដូចគ្នានិងខគ្នាក្នុងបំណក់ស្រាយខាងលើនឹងទាញរកចំណុចពិសេសដោយលៃឬទំភៀបផ្ដាច់របស់ផ្នែកណាមួយដែលមិនលឹកអំណាចអំណាងមកបច្ចៈទេនេះកន្លែងនេះអញ្ចឹងយើងអាចយល់ថ្មីតួអង្គទី2មានលក្ខណៈដូចគ្នា នឹងខ okhlov គ្នាយ៉ាងពិតប្រកបដែលលក្ខណៈដូចខ okhlov គ្នានេះយើងអាចលើកយកមកធ្វើជាអង្គទំហាតថាតួអង្គមួយនេះមានលក្ខណៈបណ្ដាច់ជាងបណ្ដាច់ជាងណាហើយក៏ប៉ុន្តែយើងមិនលើកអំណះអំណាងបញ្ជាក់ទេណាគ្រាន់ថាលក្ខណៈបណ្ដាច់ជាងព្រោះអីមកចេះអូមាថាតួអង្គពីរអញ្ចឹងបើសិនជាយើងបង្ហាញក៏មិនប្រកាសថាតួអង្គហ្នឹងគឺស្មើគ្នាទាំងអស់ទេជួនកាលមួយក៏ឃើញលក្ខណៈលើសលុបជាងបន្តិចទៅ ចឹងយើងហៅលក្ខណៈបន្តិចមកចាស់អូខេហើយបានយើងចូលទៅដល់នេះនេះឧទាហរណ៍តិចរួមសក្តិមកអ្នកអឺទូអង្គទាំងពីរឬក៏អវ័យទាំងពីរហ្នឹងមានលក្ខណៈដូចនឹងខុសគ្នាមួយចំនួនមែនតែដូចនឹងខុសគ្នាមួយចំនួនមែនតែទូអង្គនេះក៏មានលក្ខណៈលឺលប់ជាងផងណាអញ្ចឹងមកអូខេតោះហើយបានចូលទៅដល់បញ្ចប់សក្តិនេះនៅក្នុងបញ្ចប់សក្តិនេះគឺមានវាតម្លៃប្រធានហើយនឹងមកតិចផ្ដាល់ការណានិយាយពីការវាតម្លៃប្រធានគឺជាការសន្និដ្ឋាន ទៅលើចំណុចដែលយើងបានបកបកផ្សាយប្រធានបတ်នេះអញ្ចឹងវាលំដាប់ព្រះទានគឺជាការបញ្ជាក់ម្ដងទៀតទៅលើការបកផ្សាយប្រធានព្រះធាតតាមន័យរបស់ប្រធានដែលបានចោទវាថាប្រធានមាននត្តន័យក្រុមសាដោយមដេចបង្ហាញពីអវ័យផ្ដោតការរុំឬពុទ្ធអវ័យអញ្ចឹងនៅក្នុងនេះវាសំដៀងនឹងប្រធានបាទពន្យល់គាត់ណាសំដៀងប្រធានបាទពន្យល់ក៏ប៉ុន្តែយើងអត់ទាមទារថាដូចលក្ខណៈពន្យល់ពេកទេ អញ្ចឹងគឺជាការបញ្ជាក់ម្ដងទៀតទៅលើការបកស្រាយព្រៀបធិបតាមន័យរបស់ប្រធានដែលបានចោទមានន័យថាប្រធានមានអំណាចខ្លឹមសារដោយមិនដាច់បង្ខំពីអវ័យផ្ដល់ការអនុមឬក៏ពុទ្ធអវ័យអញ្ចឹងអានេះគឺជាចំណុចដែលយើងត្រូវវិលតម្លៃគាត់ណាហត់បានចូលទៅដល់ប្រតិបត្តិផ្ដាល់កាលណានិយាយដល់ប្រតិបត្តិផ្ដាល់គឺជាចំណងរំផ្ដាល់ខ្លួនរបស់យើងឯងយើងបញ្ជាក់ទៅលើប្រធានបុតនេះទៅលើការបកស្រាយនេះធ្វើយ៉ាងណាឲ្យកាន់តែច្បាស់លាស់ឲ្យកាន់តែស្រួតឡើងចាអញ្ចឹងប្រតិបត្តិផ្ដាល់គឺជាការបញ្ជាក់វិធិយោ ចំពោះអ្នកសរសេរតារច្រកនេះហើយទៅលើអង្គទភិដ្ឋដែលយើងបានលើកយកមកទភិដ្ឋមកព្រាបទិដ្ឋនឹងដើម្បីពលិទ្ធចិញ្ចនូវអវ័យដែលវាប្រសើរពលិទ្ធចិញ្ចនូវអវ័យដែលវិជ្ជាមានសម្រាប់ការសរសេររបស់យើងក៏ដូចជាពលិទ្ធចិញ្ចនូវអវ័យដែលជាការកាយលំអខ្លះខ្លះក៏បានដែរចាអូខេអញ្ចឹងអញ្ចឹងនៅក្នុងប្រធានគម្រងប្រធានបែបប្រធាននេះគឺលោកខ្ញុំបញ្ចប់គម្រងប៉ុណ្ណឹងណាយើងចូលទៅមើលការពង្រឹងពុទ្ធិយើងតិចខ្លួនអញ្ចឹងតើនិកូសួរកូនតើតទៅតនឹងអីទី1 តាកម្រងប្រធានបែបរៀបធៀបមានលក្ខណៈសម្គាល់អវ័យខ្លះកុំរងប្រធានបែបរៀបធៀបមានលក្ខណៈសម្គាល់អវ័យខ្លះប្រសិនបើកូនចាប់អត់ទាន់កូនអាចមើលឡើងវិញម្ដងទៀតណាព្រោះមិនមែនថាមានជាកម្មវិធី Live បតตอบតបទេកូនអញ្ចឹងគឺបើសិនជាមើលអត់ទាន់កូនអាចមើលឡើងវិញម្ដងទៀតថាកូនអាចឆ្លើយបានណាតាកម្រងប្រធានរៀបធៀបមានលក្ខណៈសម្គាល់អវ័យខ្លះតោះយើងមើលចម្លើយតិច គំរងប្រធានរៀបធៀបមានលក្ខណៈសម្គាល់ដូចតទៅទី1គឺផ្ដើមសក្តីទី2តួសក្តីទី3បញ្ចប់សក្តីអញ្ចឹងនៅក្នុងផ្ដើមសក្តីវាមានលំនាំបញ្ហាចំនួនបញ្ហានិងចំណត់បញ្ហាលំនាំបញ្ហាជាអ្វីចំនួនជាអ្វីចំណត់ជាអ្វីនេះគ្រូបានប្រាប់រួចហើយកូនណាហើយមួយទៀតគឺគ្លីបចប់តួសក្តីនៅក្នុងចំណុចទី2តួសក្តីមានគ្លីបចប់សក្តីពន្យល់ពាកកន្សោមពាកពន្យល់ន័យបកស្រាយលក្ខណៈដូចនិងលក្ខណៈខុសដោយដោយមានអំណាចអំណាងសរុបមតិ នៅពេលចប់លក្ខណៈនីមួយៗហើយនឹងមានសរុបមតិរួមណែហ្នឹងនៅក្នុងអឺទូសក្តិគ្លៀបជាប់ហ្នឹងហាយបានចូលទៅដល់បិចប់សក្តិបិចប់សក្តិគឺមានវាតម្លៃប្រធានមានមតិមតិផ្ទាល់អញ្ចឹងនៅក្នុងបញ្ហានេះគម្រងប្រធានបាយប្រៀបធៀបនេះគឺយើងបានស្កល់ណាកូនណាបានស្កល់ហើយមានចំណុចទាំងនឹងពេលមិនខុសពីប្រធានបែបពន្យល់ឬក៏បែបពីភាសាទេតោះអូខេយើងចូលទៅសំណួរទី2តើនៅក្នុងជីវវិទ្យាគេត្រូវធ្វើការពីធៀបដូចម៉េច នៅក្ន okay. ុងចំណុចប្រៀបធៀបគេត្រូវធ្វើការប្រៀបធៀបដូចមួយដេចអូខេនៅក្នុងចំណុចប្រៀបធៀបករណីនិយាយពីប្រធានបាទប្រៀបធៀបគឺត្រូវតែមានចំណុចប្រៀបធៀបហ្នឹងអញ្ចឹងតើគេត្រូវប្រៀបធៀបដូចមួយដេចតោះឥឡូវកូនមួយចម្លើយអញ្ចឹងអ្នកតើសក្តីត្រូវធ្វើការប្រៀបធៀបលើលក្ខណៈដូចនិងលក្ខណៈខុសគ្នាទៅលើបញ្ហាដែលប្រសិទ្ធភាពបានលើកឡើងអញ្ចឹងចង់និយាយថាបើប្រធានលើកលក្ខណៈដូចលក្ខណៈខុសគឺកូនត្រូវទៅធៀប តែបបប្រធានឲ្យរកតលក្ខណៈដូចក៏យើងត្រូវតែធៀបរកលក្ខណៈដូចបបប្រធានត្រូវឲ្យរកលក្ខណៈខុសកូនត្រូវតែធៀបរកលក្ខណៈខុសចាអញ្ចឹងវាអាស្រ័យទៅលើប្រធានបំផុតទេបំផុតសិនគេលើកពីអ្វីបង្កប់យើងធ្វើអ្វីយើងត្រូវតែធ្វើតាមគេហើយចាមិនលក្ខណៈទូទៅថាបើឃើញប្រធានព្រៀបធៀបត្រូវតែរកលក្ខណៈដូចនិងខុសគឺអត់ទេអាស្រ័យទៅតាមការបង្កប់របស់ប្រធានបំផុតចាអូខេតោះទី3តើការវាតម្លៃប្រធានបែបព្រៀបធៀបគេគេធ្វើការវាតម្លៃដូចបន្តិច ចឹងការវិទ្យុតម្លៃប្រធានបារៀបធៀបគេវិទ្យុតម្លៃដូចបដិជាធម្មតាការវិទ្យុតម្លៃគឺវិទ្យុតម្លៃឃើញវាអ្វីដែលខុសវាទៅវាដែលមានអត្តន័យអ្វីដែលជាគតិអប់រំឲ្យជាដើមបងណាក៏ប៉ុន្តែឥឡូវសម្រាប់ប្រធានប្រៀបធៀបវិញតើគេវិទ្យុតម្លៃដូចបដិតើណាគេនិយាយពីប្រធានប្រៀបធៀបមួយគឺការវិទ្យុតម្លៃប្រធានគេធ្វើម៉េចនេះកូននេះដោយបញ្ជាក់ម្ដងទៀតទៅលើការបកស្រាយនៅប្រតិបត្តិក្នុងការរោគអង្គទុំហៀបម្ដងទៀតណាកូនណាការវិទ្យុតម្លៃប្រធានប្រៀបធៀប ដោយបញ្ជាក់ម្ដងទៀតទៅលើការបកស្រាយនៅប្រតិបត្តិក្នុងការរកអង្គទុំហៀបសំទោសំទោរុញឲ្យពលិទ្ធចេញនៅលក្ខណៈប្រសើរលឹះលប់ល្អប្រពៃជាងរវាងអង្គទុំហៀបណាមួយអូយសំទោកការអូសំទោជា អញ្ចឹងកាលនេះលោកគ្រូបញ្ជាក់ឡើងវិញតិចគាត់ណាតាកាវាតម្លាយប្រធានបាតប្រៀបធៀបគេធ្វើការវាតម្លាយដោយមាដិចអញ្ចឹងការវាតម្លាយនេះលោកគ្រូបញ្ជាក់ឡើងវិញតិចមិនចប់ក្អោប្រស័យគេធ្វើការវាតម្លាយដោយបញ្ជាក់ម្ដងទៀតទៅលើការបកស្រាយនៅប្រធានបទការរោគអង្គទំហៀបរួចឲ្យពលិទ្ធចែងនៅលក្ខណៈប្រសើរលឹះលុបប្របី ជាងរវាងអង្គទភិបណាមួយនេះឃើញឯងកូនកូនបានណាកូនណាហើយបានចូលទៅកិច្ចការផ្ទះបន្តិចអញ្ចឹងក្នុងកិច្ចការផ្ទះនេះគ្រូកូនធ្វើអីអញ្ចឹងចូលប្អូនប្អូននាយរៀបរាប់ឡើងវិញពីគម្រងប្រធានបែបរៀបធៀបចាស់អញ្ចឹងគ្រូអឺឲ្យកូននាយរៀបរាប់ឡើងវិញពីគម្រងប្រធានបែបរៀបធៀបដើម្បីធ្វើយ៉ាងណាឲ្យកូនយកកាន់តែច្បាស់ទៅលើគម្រងប្រធានបែបរៀបធៀបនេះចាស់ឥឡូវនឹកស្អាតតែពេលវេលាជាងអស់ហើយអញ្ចឹងគ្រូសូមអធិស្ឋានផង អសារមកនេះគឺមិនបានជាទលំទលាយក្បោះក្បាយទេព្រោះបัญញាសុខភាពចាចឹងសូមមេត្តាជិះស្រាយរាល់អ្វីដែលកាត់ឡើងដោយអចេតនាឬក៏ចេតនាក៏ដោយព្រោះមនុស្សមិនប្រកបថាល្អជាសុខភាពខ្លួនឯងទេចាអញ្ចឹងពេលខ្លះក៏អាចជឿកាត់បានចាសូមអច្ឆ័យរកកំហុសឆ្គងហើយសូមមេត្តាកាត់បញ្ញាសូមកាត់នឹងតិចអ្ហ៎

អឺសោមេតាអជាស័យផងរដសាតែសុខភាពចាអញ្ចឹងនៅគ្រូសូមចប់រៀនត្រឹមនឹងហើយបានតែវានៅស្ៅស្រួលចាហើយក៏ទៅពលិទ្ធយើងក៏ដល់ផងអញ្ចឹងសោមេតាអជាស័យរង់ចាំនៅខ្វះខាតសោមេតាលើកលែងអភិទុហើយផ្ដល់ផ្ញើដល់ប្រិមមតក៏ដូចជាគូនគូនតែសិក្សាសូមអង្គុយជិតទុកដាក់គំការសិក្សារៀនសូត្រយកពុទ្ធិទើបផ្សព្វជប់នឹងការអនុវត្តដើម្បីជិគុនប្រយោជន៍សម្រាប់ យើងទៅថ្ងៃក្រោយទេហើយនឹងក្រោយទៅជាមនុស្សដែលមានប្រតិកម្មសម្រាប់ការធ្វើតេស្តស្អីនេះច๊ะអរគុណច្រើនជួបគ្នានៅក្នុងមកក្រោយទៀតចាអរគុណជម្រាបលាចា